អ្នកជនជាទីមេត្រីស្វាគមន៍មកកាន់នីតិសិល្បៈកំសាន្តរបស់ទ្រទូ Fresh New ព័ត៌មាននៅពេលនេះគឺសូមលោកអ្នកបងប្អូនអរំទៅតាមដានជាមួយសិល្បៈបរទេសវិញម្ដងគឺយើងលើកយកបែបពាន់ទៅនឹងតារាសម្ដែងប្រុសស្រីរបស់កូរ៉េគឺចុងយូមីបានប៉ះជាមួយនឹងកុងយ៉ូនៅក្នុងខ្សែភាពយន្តថ្មីបន្ទាប់ពីអ្នកទាំងពីរបានសម្ដែងរួមគ្នានៅក្នុងខ្សែភាពយន្តដែលមានចំណងជើងថា Train to Busan ទទួលបានជោគជ័យពិតជាដំណឹងដ៏ល្អសម្រាប់អ្នកគាំទ្រក្នុងការទន្ទឹងរង់ចាំទស្សនាខ្សែភាពយន្តថ្មីដែលសម្ដែងដោយគុនយ៉ូនិងជុងយូមីដែលនៅថ្ងៃនេះមានសេចក្តីរាយការណ៍ថាតារាកូរ៉េដ៏ល្បីទាំងពីរនឹងសម្ដែងជាមួយគ្នាជាលើកទី3តាមរយៈខ្សែភាពយន្តមួយដែលមានចំណងជើងថា Kim Ji Young Burn in 82នៅក្នុងរឿងដែលមានចំណងជើងថា Kim Ji Young Burn in 82នេះជុងយូមីនឹងសម្ដែងជាតួអង្គគឹមជីយ៉ាងជានារីដ៏សាមញ្ញម្នាក់ក្នុងវ័យ30ឆ្នាំរីឯគុនយូសម្ដែងជាតួអង្គជុនតេយុនដែលជាស្វាមីរបស់គឹមជីយ៉ាងខ្សែភាពយន្តថ្មីនេះនឹងបង្ហាញនូវឈុតឆាកដ៏គួរឲ្យចាប់អារម្មណ៍ជាច្រើនទៀតសម្រាប់ទស្សនិកជនគឹមជីយ៉ាង Burn in 82ជាខ្សែភាពយន្តទី3ហើយដែលគុនយូនិងជុងយូមីបានសម្ដែងរួមគ្នាបន្ទាប់ពីរឿង Silent និងរឿង Train to Busan ខ្សែភាពយន្តនេះនឹងចាប់ផ្ដើមថតនៅដើមឆ្នាំ2019ដែលដឹកនាំដោយផលិតករដ៏ឆ្នើមគឺលោក Kim Do-young